ំនួរតើការលើសខ្លាំងនៅក្នុងឈាមដាច់ខាតទៅទៅលេបខ្លាំងមួយជីវិតដើម្បីបង្ការជំងឺ stroke នេះត្រឹមត្រូវដែរឬទេអ្នកជំងឺប្រាអត្តវ statin តាមក្នុងអរិយពេលជាង5ឆ្នាំកន្លងមកហើយជម្រាបសួរខ្ញុំសូមថាញ៉ាំ extra virgin olive oil រហូតឡោអត់បញ្ហាសុថាវីសូមលោកគ្រូជួយណែនាំចំពោះតាម cholesterol អានេះទ្រឹស្ដីចេះតាមប្រទេសនីមួយៗមានគេហៅថារបៀបរបបគេនៅប្រទេសនេះច្បាប់ខាងក្រសួងសុខាភិបាលគេឲ្យចាប់លើកចែងកាលៈខ្លះខ្ពស់ពេកខ្ពស់ដោយសារចេះមានពីរមូលហេតុ cholesterol ខ្ពស់បើយើងថ្លើមយើងបង្កើត cholesterol ច្រើនពេកមកអានេះយើងគិតរួចយើងលេខមួយជីវិតដែរតែ cholesterol ដែលការហូបចុកដែលយើងនិយាយយប់នេះអំពីការហូបចុករបស់យើងខ្លាំងច្រើនពេកឬច្រើនពេកអានេះយើងអាចតមប្រយ័ត្នប្រយែងហាត់ប្រាណទៅគឺយើងអាចបើ cholesterol ចុះទាបមែនតើទៅគេឲ្យលេខបានណាបើយើងឈប់ cholesterol ហើយវាឡើងមកវិញអានឹងយើងគេចមិនរួចយើងលេខមួយជីវិតដែរណាតែទ្រឹស្ដីមួយទៀតដែលខ្ញុំសួរវិជ្ជបណ្ឌិតមួយឯកប្រទេសពីរក៏ឆ្លាតរួចណាទ្រឹស្ដីមួយទៀតគេថាមុននឹងលេខពីបងឯងនៅក្មេងនឹងអាយុប៉ុន្មាននេះមិនដឹងទេណាគេបូម calcium score គេថា calcium score ណាតើយើងប៉ុណ្ណាអាយុប៉ុណ្ណាបើ calcium score យើងទាបគេអត់មិនដេវិទូ cholesterol ពុះក៏មិនដែរអញ្ចឹងទ្រឹស្ដីមួយទៀតទ្រឹស្ដីមួយទៀតដែលទ្រឹស្ដីខាងឯកទេសខាងអ្នកបេះដូងអីចូលចិត្តថាណក់អ្នកឯងត្រូវតលេបណាចំពោះខ្ញុំផ្សេងចំពោះទ្រឹស្ដីខ្ញុំថាបើប្រសិនជាគេដឹងយើងចំណាយលុយមើលកាល់ស្យូមស្គរយើងបើយើងលើសកាល់ស្យូម6 7ប៉ុន្តែកាល់ស្យូមស្គរយើងទាបយើងមិនអាចលេបទេអានេះទ្រឹស្ដីខ្ញុំជឿតាមវិជ្ជាជីវៈមួយលោករ៉ូសូក៏គាត់និយាយតែទ្រឹស្ដីនេះអ្នកឯកទេសពីរនឹងយកនឹងខ្ញុំសួរគាត់និយាយថាអត់ទេត្រូវតលេបមកកុំគិតតែខ្ពស់ត្រូវតលេបត្រូវចាក់ថាមានតាមកាល់ស្យូមហើយចាក់មកបាទ6ខែម្ដងមួយខែ3ខែ6ខែបន្តមក6ខែរហូតអានឹងថ្នាំថ្មីថ្នាំចាក់សម្រាប់អបក្រេសរទៀតតែបងប្អូនថ្លើមយើងបង្កើតអានឹងថ្មីតែបើយើងការរស់នៅរបស់យើងញ៉ាំខ្លាញ់ច្រើនពេកបើបងប្អូនអាចតមចំណីហើយដែលសម្បូរខ្លាញ់ណាញ៉ាំបន្លែផ្លែឈើជាតិសាច់ច្រើនអ៊ីចឹងទៅវាចុះណាហើយឲ្យវិជ្ជាមណ្ឌិតអកថាយើងសុំគាត់ថាយើងជប់សាក់មួយ3ខែមកដបងទៀតបើវាចុះរហូតអញ្ចឹងទេហើយចំណីយើងញ៉ាំតមខ្លាញ់ណាយើងមិនបាច់ដេកតទៅទៀតទេអានឹងបាទអរគុណបងណាខ្ញុំទៅតទៀតដល់នេះសុធាហើយជម្រាបសួរខ្ញុំសូមថាញ៉ាំ extra virgin olive oil រហូតដល់អត់បញ្ហាសុធាវីអូសុធាវីតាខានជប់យូសុធាវីអ extra virgin oil ល្អទេរងឯងប៉ុនកុំញ៉ាំច្រើនហួសហេតុអ្នកខ្លះអូល្អគេលេងឯងច្រើនមែនទេណា2 300មីលីមីលីកន្លះលីត្រអីចឹងវាបត់ជើងស្រួលអានឹងតែខ្លាញ់ប្រេងល្អប៉ុន្តែយើងច្រើនវាជាធម្មពលដែរវាចាច់ជាពីអង់គ្លេសប្រើខុសយើងហាក់ខ្លាញ់គេហៅថា good fat and bad fat all extra virgin oil គឺជា good fat ប៉ុន្តែបើយើងច្រើនពេកវាធម្មពលជា calorie ណា calorie តែយើងពេកក៏វាអាចលើសទម្ងន់ដែរណាយើងត្រូវការប្រយ័ត្នណាកុំច្រើនពេកគាត់ថាអឺយើងឆាឈូងដាក់ទៅមិនអីទេយើងដាក់ច្រើនពេកដល់មុំក៏ឆាឈូងធម្មតាជៀនឬក៏យើង dressing គេថាយើងទៅបន្លែជាមួយទឹកត្រីបន្តិចទឹកត្រីយើងចិត្តទឹកត្រីផ្អែមកុំឲ្យផ្អែមពេកយើងបន្ថយទៅមិនដាល់ទេអ្នកសមណាយើងធ្វើទឹកត្រីខ្លួនយើងកុំទឹកត្រីនៅ restaurant គេធ្វើឲ្យផ្អែមមកឆ្ងាញ់មានតលត់យើងហ៎ហើយបងឯងដាក់ olive oil ជាមួយដូចពួកវា dressing ពួក Greek អីតាលីអីណាអានឹងវាអត់អីទេប៉ុតកុំច្រើនពេកញ៉ាំកុំច្រើនពេកខ្ញុំនិយាយថាបន្តិចទួយល្អទៅវិញណា extra virgin oil គឺជាពេកដូច avocado ក៏ជាប្រេងល្អដែរអាចា good fat
avocado extra virgin oil ឬក៏ olive oil គឺជា good fat ណាប៉ុន្តែច្រើនពេកគឺជាធម្មពលហើយជំរាបណាប៉ុណ្ណឹងបាទអរគុណទៅមុខទៀតបាទខ្ញុំចង់រោអ្នកដែលត្រូវការសុខសប្បាយអរគុណរស់នីដាបាទអរគុណខាងជួបគ្នាយូរបាទបានចង់ទៅសំណួរ drinking have a cup of water every meal is good មកអបញ្ញាវិញយើងញ៉ាំបាយហ្នឹងត្រូវមានទឹកត្រៃដូចសឡាញ់ហ្នឹងខ្លះទឹកស្អីខ្លះចាំទឹកអត់ល្អមែនទេចំពោះខ្ញុំបាយមួយសឡាទៅជាមួយគ្នាវាមានស្មើគ្នាមានជាតិបាយជាតិបន្លែជាតិទឹកបាត់ជើងមកវាស្រួលបើបន្លែទៀតវាស្រូបជាតិទឹកទៅមកបើវាតូចអត់ដល់វាធំវាមានជាតិទឹកជាមួយអាបន្លែអាជាតិសៃវាស្រូបមកជាតិមួយទឹកល្អខ្លះមានទឹកស្អីថាកុំឲ្យញ៉ាំទឹកមួយបាយអត់កើតទេក្តៀនទៅវិញទេណាណាបើយើងញ៉ាំបន្លែក៏អត់កើតទៀតខ្ញុំនិយាយទ្រឹស្ដីរឿងមួយលេងលេងតែកាលខ្ញុំនៅមន្ទីរពេទ្យក្មេងមួយមកពីអារ៉ាប់ប្រទេសអារ៉ាប់វាយក3 4 10សត្វតាវានេះហ្មងមើលទៅចំអានេះមានបញ្ហាពវិធធំហ្មងមិនគេអញ្ចឹងចង់កើតមហារីកហ្មងវាហើយក្ដៀនហ្មងប៉ុន្តែវាញ៉ាំបន្លែជាបន្លែ fiber នោះច្រើនប៉ុន្តែវាញ៉ាំអីវាញ៉ាំបន្លែទៅអត់ញ៉ាំទឹកវាញ៉ាំបន្លែច្រើនណាស់នោះវាញ៉ាំអាមានចិត្តសាយហ្នឹងបងមានតែអ៊ីវមានសៃសៃវាដូចយើងមកអីចឹងណាដល់តែមើលទៅចុះអានេះមិនក្មេងវាមានបញ្ហាពវៀនធំចឹងដល់មើលទៅចឹងវាខ្វះជាតិទឹកទៅវិញយើងសាកមើលមើលយើងញ៉ាំរបស់មេតាមូសូលសៃសៃក៏ដាច់ចិត្តសៃណាច្រើនបញ្ញាញ៉ាំទឹកវាស្ងួតហើយទៅវាក្ដៀនទៅវិញអាចិត្តសៃវាស្រូបទឹកដូចញ៉ាំប៉ុណ្ណាញ៉ាំទឹកកន្លះកែវចឹងជាមួយបាយគឺល្អវិញមិនអត់មានសុខបើតែមានសុខឲ្យមិនបាច់បាក់ទឹកក៏បានដែរបញ្ញាំទឹកបន្តិចទួចទៅក៏បានដែរកុំឲ្យញ៉ាំប្រៃពេកទៅណាយើងញ៉ាំទឹកឬក៏យើងសឡតទៅវាឌីរខ្នោចទេសឡតទឹកដូចគ្នាអញ្ចឹងបងប្អូនយល់ច្រឡំថាមួយថ្ងៃទឹកប្រហែលលីត្រក្នុងខ្លួនយើងមិនមែនទេ2លីត្រហ្នឹងខ្ញុំចំពោះខ្ញុំតែសឡយើងក៏ទឹកដែរយល់ណាផ្លែឈើដែលសម្បូរជាតិទឹកក៏បានអូដែរឡាក់ឡាក់សម្បូរជាតិទឹកអាហ្នឹងក៏ទឹកដែរបងប្អូនណាហ្នឹងមិនឲ្យអត់បញ្ហាទេកុំជឿទ្រឹស្ដីថាកុំញ៉ាំបាយអត់មានជាតិទឹកខ្ញុំញ៉ាំទឹកប្រហូររាល់ថ្ងៃប៉ុន្តែអត់ច្រើនទេតែច្រើនពេកខ្លាចប្រហាក់រត់ប្រគុណខ្ញុំខុសពេកខ្ញុំតែញ៉ាំជាតិទឹកអត់សូវជាតិទឹកពុះនឹងឆ្លងថ្ងៃវល់មានជួយអត់សូវញ៉ាំជាតិទឹកតែខ្លួនយើងកលៀនយើងវាស្រូបជាតិទឹកបកទៅវិញកលៀនខ្លះគេល្អគេស្រូបជាតិទឹកបកទៅវិញអត់សូវសេចទឹកតែអ្នកខ្លះអត់សូវបកវិញទេអត់សូវស្រូបជាតិទឹកសេចទឹកមកខ្លួនអ្នកណាដូចឡានខុសៗគ្នាស៊ីសាប់អាកែមិនសិនមិនក្តៅនឹងត្រជាក់ណាដូចធុងទឹកយើងអញ្ចឹងឡានខ្លះវាត្រូវចាក់ទឹកច្រើនវាអស់ទឹកជាតិទឹកម៉ងៗអស់ជាតិទឹកពីធុងនេះបាទធុងទឹក radiator បាទតែខ្លះអត់ដឹងខុសគ្នាដែរតាមមនុស្សបងប្អូនណានេះស៊ីនុនរស់បាទបងប្អូនអរគុណណាខំចំណាយពេលវេលាសម្បងមកបាយប្រពន្ធបាទអរគុណណាស់ស៊ីនុនមកប្រាក់សរុបសម្លាញ់ចិត្តខ្ញុំបាទទាំងអស់គ្នាសំអូនបងអូបងប្រុសសំអូនខ្ញុំខានជួបគ្នាយោខ្ញុំអត់សតានីមកខ្ញុំស្គាល់មកបងខ្ញុំអត់ហ៊ាននិយាយឈ្មោះកុំអីនេះលោកពូខ្ញុំសួរបន្តិចតើតើខ្ញុំចេះតម្លើងជាតិអាស៊ីតនៅតែអញ្ចឹងនៅក៏អញ្ចឹងអរគុណពូចេះឡើងជាតិអាស៊ីតណាជាតិអាស៊ីតវាមានពីរបងខ្ញុំសួរនេះមកច្បាស់អាស៊ីតកាពះអាស៊ីតសឡាក់ដៃសឡាក់ជើងអាស៊ីតវាមានពីរដែលយើងប្រយមបារម្ភសុខភាពយើងមានតែអាស៊ីតកាពះឬក៏អាស៊ីតយ៉ារុចអាស៊ីតយ៉ារុចអាស៊ីតអ្នកណាក៏មានដែរតែកលៀនយើងវាអត់ចាញ់អស់កាលាកលៀនយើងអត់សូវញ៉ាំទឹកអស់វាអត់បញ្ចេញជាតិអាយូរិកអាស៊ីតអស់គឺយើងឈឺស្លាប់ដៃស្លាប់ជើងឈឺនឹងគឺឈឺត្រមប៉ុន្មានគាត់ប៉ះពួយប៉ុន្មានផងប៉ះកណាត់ក៏ប៉ុន្មានផងកាត់ប៉ះសំជើងក៏ប៉ុន្មានផងអានឹងគឺថាយូរិកអាស៊ីតវាកុំ
វាកុំទៅជាកកដូចក្រាមក្រាមនេះស្គាល់ក្រាមតាមសលាយើងត្រូវយើងឈឺមកឈឺហើមដូចផ្លែតលប់យ៉ាងហ្នឹងគេប្រគ្រីវណាអានឹងយើងត្រូវការតមចំណៃញ៉ាំទឹកឲ្យច្រើនហើយបើយើងឈឺខ្លាំងមានថ្នាំលេបឲ្យបាត់តលៀកភ្លាមភ្លាមឬក៏ការពារវិញឆាយតែយល់ហ្នឹងថ្ងៃណាចង់ឲ្យខ្ញុំនិយាយពីរឿងប្រគ្រីវគឺរោគអាស៊ីតហ្នឹងចៅបង្កើតតាមពីអង់គ្លេសណាអានឹងមួយទីពីអាស៊ីតកាពះអានឹងរឿងមួយទៀតខ្លាញ់ញ៉ាំសប្តាហ៍ថ្ងៃនេះដែលយើងបង្កើតមហូបហានេះមួយចំនួនគឺបង្កើតជាអាស៊ីតច្រើនយើងញ៉ាំទៅបើយើងញ៉ាំរបៀបធម្មជាតិបង្កើតមកវាកម្រមានជាតិអាស៊ីតណាវាមិនបង្កើតជាតិអាស៊ីតទេមកចេះប្រអ្នកមកអ្នកដែលរលួយបានតែអូអាល់កាឡាញអាល់កាឡាញនេះគឺជាការភោមួយទៀតអូអាល់កាឡាញទឹកនេះអាល់កាឡាញនេះអាល់កាឡាញអូទឹកនេះគំទៅជឿគ្មានទេបងប្អូនជឿខ្ញុំមហូបអាដែលយើងធ្វើសម័យបើយើងញ៉ាំមួយថ្ងៃកាត់មួយថ្ងៃកោវាអត់បញ្ហាទេឧទាហរណ៍ឡើយយើងញ៉ាំសាច់ច្រើនវាបង្កើតជាអាស៊ីតច្រើនប្រសើរវាត្រូវការកាពះយើងត្រូវការចេញជាអាស៊ីតដើម្បីរំលាយជាតិសាច់ប្រូតេអ៊ីនហ្នឹងបើយើងញ៉ាំបំពងខ្លាញ់ច្រើនពេកក៏វាពិបាករំលាយអាហារក៏ត្រូវជាអាស៊ីតច្រើនអាហ្នឹងខ្លួនយើងបង្កើតទេតែបើយើងញ៉ាំធម្មជាតិដូចញ៉ាំត្រីញ៉ាំសាច់អីតែល្មមមកឆ្អែតជាមួយបាយវាគ្មានបង្កើតអាស៊ីតមកអ្នកអត់សូវជឿកាពះជឿកាពះសុខណាស់ stress ទៀតអាស៊ីតក៏ចេញជាអាស៊ីតមកថ្ងៃណាខ្ញុំនិយាយពីរឿងអាស៊ីតកាពះហ្នឹងវែងអត្តបទហ្នឹងមកអាស៊ីតដូចបំពងខ្លាញ់ខ្ញុំចេះនិយាយលេងទៅចុះតែនិយាយទៅប្រាំភ្នាក់មិនថាអ្នកឯងមានតែចូលចិត្តញ៉ាំអាបំពងខ្លាញ់តែ KFC អាចតែយកអីហ្នឹងអូមែនដាក់ទៅអត់សុខមែនព្រោះហ្នឹងវាបងប្អូនខ្ជូងចដូនមួយខ្ជូងកណ្ដាលយើងឥឡូវយើងថាឈៀនរបស់មួយមួយគាត់ថាឆ្អិនគាត់ថាអាំងត្រីអាំងអីឈៀនត្រីអីធម្មតាវាមិនអីដល់ពេលសិតតែស្រួយខ្ញោបណាដាក់ម្សៅស្រួយខ្ញោបដូចជាយកដូចយ៉ាង KFC អាសំបកខាងខ្ញោបឆ្ងាញ់អាឆ្ងាញ់នឹងគេថាអត់ណីមែនទេយើងបង្កើតឲ្យទេយើងបង្កើតទេដល់ញ៉ាំទៅវាបងប្អូនច្រុំមួយស្ជូដល់អញ្ចឹងទៅវាមនុស្សយើងវាឆ្លាតតើវាអត់រំលាយហើយវាចេះតែចេញទឹកកាពះទៅអត់រំលាយមិនចោះទៅក្រមមិនចោះមកក្អួតទៅចេញមកខាវិញវារួចខ្លួនមិនលេងអីសាកមើលបងប្អូនអត់ស្រួលខ្លួនពេលទៅញ៉ាំការទៅញ៉ាំអីញ៉ាំប៊ូហ្វេឆ្អែតពេកណាវាគេមិនលក់ចោះនៅរក់មិនយកតបភ្លឺណាឡានខានសូមកផ្លែដែរហ្មងណាបងប្អូនទៅក្អួតមកមិនស្រួលហើយគេលក់ស្រួលជឿខ្ញុំអានមកពីមហូបណាអានទៅអាស៊ីតច្រើនវិញឆ្ងាយឬអាស៊ីតតាំងពីគ្រឿងក្រៅច្រើនពេកក៏យើងមកកើតកាហ្វេតែច្រើនពេកក៏ stress បបាក់ចិត្តព្រួយបារម្ភច្រើនក៏វាចេញអាស៊ីតកាពះច្រើនអេកស្ត្រាមកជូរច្រើនពេកមកទេច្រើនពេកអីហ្នឹងទៀតដល់ខ្ញុំនិយាយពីរឿងមកទេដាក់មកចានហ្នឹងណាញ៉ាំកាទាស្អែកឡើងអាមាត់ខាងក្រោមវាស្អែកវាស្អែកហើយវាស្អែកក្រោមកាហាយនិយាយលេងបងប្អូនពួកយើងហ្នឹងសាក់មើលបងប្អូនហ៊ានម្ដងញ៉ាំមកទេហ៊ានទៅពីមកទេមួយឯងបងប្អូនគឺថាងប់ស្រែកដល់ហ្នឹងខំតែបន្តិចតកាលាក៏បានដែរបកាច់ប្រកិនដល់ហ្នឹងចូលស្គាល់ហ្នឹងតែមិនទុកមិនទេនេះចឹងយើងឯងកំហុសរបស់ខ្លួនយើងបង្កើតដល់មួយទៀតឆៃលឹមអៀងជម្រាបសួរលោកគ្រូខ្ញុំសូមសួរថាតាមបន្តផ្នែកតើថ្នាំក្របនិងអសពផ្សេងផ្សេងទៀតញ៉ាំជុកមកអសពផ្សេងដែលហួសកំណត់ពេលវេលាប្រើច្រើនខែអាចប្រើបន្តទៀតបានទៀតលោកចំពោះប្រទេសនេះច្បាប់ខ្ញុំនិយាយពីច្បាប់វិញពួកប្រទេសមួយមានច្បាប់ប្រទេសនេះតើថ្នាំហួសដលេគឺហួសថ្ងៃគឺត្រូវបោះចោលរឿងអីគេឲ្យបោះចោលព្រោះយើងមិនដឹងក្នុងនោះវាទៅជាស្អីប៉ុន្តែមួយចំនួនវាអត់អីប៉ុន្តែមួយចំនួនវាអីម្ល៉េះយើងអត់ដឹងម្ល៉េះក្នុងនោះវាជួនអីខ្លាំងខ្លះមាន preservative ដូចខ្លាំងបតផ្នែក cannot តែវាហួស delay អា preservative វាអត់មានលទ្ធភាពនឹងសម្លាប់មេរោគទៀតទេអញ្ចឹងមកឆ្នាំផ្នែកគេបើកឲ្យមួយខែខ្លះវាឲ្យបោះចោលខ្លះ6ខែអត់បោះចោល
ទៅតាមមូលហេតុក្នុងនោះអានឹងទិសដីប្រទេសអូស្ត្រាលីកុំប្រាតាវាថាហួងហើយឲ្យយើងបោះចោលយើងត្រូវបោះចោលខ្ញុំមិនអាចនិយាយអានឹងខ្ញុំជាប់គុកឡើយមិនជាអញ្ចឹងពេលដែលវាហួហើយបងប្អូនមិនដឹងនិយាយគេថាប្រាបើខែចង់ទុក2ខែ3ខែពេលបងប្អូនបើកហើយអានេះនិយាយពីការទស្សនៈរបស់ខ្ញុំបងប្អូនបើកហើយមិនដឹងដាក់លេខ3ដាក់បញ្ចូលចោលអញ្ចឹងអាមេរោគហោះចូលមកអាគេហៅអាអេរ៉ូសូលអាមេរោគចូលមកវាកើតកូនហើយរឿងរំបាត់កូនដូចវិញវាកើតបាត់ថ្នាំជាតិវាមាន preservative អត់ខ្លះវាអត់ preservative free គេមានមួយខែក្រោយមេរោគវាក៏កើតខ្លួនយើងទប់ទល់សត្រូវយើងមកវាតិចយើងទប់ទល់បានដូចខ្ញុំចាស់លៀងច្មោះហល់ថ្ងៃកម្រោកូនប្រសាយព្រោះយើងលៀងវាអស់វាមានមេរោគចូលហើយវាតិចមួយថ្ងៃយើងលៀងច្មោះ3ដងវាតិចម្ល៉េះអាមេរោគតិចកងតបយើងឆ្នាំបានតើវាអាមេរោគខ្លាំងច្រើនពេកថាវ៉ៃរ៉ូឡូតយើងគ្រូដូចគ្នាអាមេរោគចូលខាងបតផ្នែកដល់តែអញ្ចឹងទៅយើងទុកលើមួយខែពីរខែចប់បតទៅថ្លៃឆ្នាំថ្លៃជាងផ្នែកឬផ្នែកថ្លៃជាងឆ្នាំយើងទិញថ្នាំផ្សេងបានតែយើងទិញផ្នែកបានអានឹងគឺទ្រឹស្ដីយុបទ្រឹស្ដីខ្ញុំណាឲ្យបងប្អូនយល់ម្ល៉េះរបស់ណាដែលយើងហួសថ្ងៃបោះចោលតែប្រទេសខ្មែរយើងមិនដឹងណាអ្នកសុកស្រែខ្ញុំសុកនេះមានអ្នកសុកខ្មែរមានសុកអូស្ត្រីក៏ធ្វើតាមអានេះខ្ញុំអត់មានឲ្យធ្វើតាមខ្ញុំដូចជាស៊ីសេរីសួរខ្ញុំខ្ញុំនិយាយតែអ្នកសុកជនបទត្រូវថែទាំឥឡូវយើងបាយតាមព្រៃភ្លាមយើងមានកណ្ដាប់កណ្ដាស់ស្អាតជូតភ្លាមបតក់ហើយភ្លាមបិទវាភ្លាមទុកវាកន្លែងត្រជាក់ទូទឹកកកមកមានអានេះទុកបានពីរខែទៀតព្រោះវាភ្លាមភ្លាមវាបេរោគមានអត់មានពេលចូលក្នុងហ្នឹងឯងអានឹងដែលយើងទុកបានយូរបងប្អូនយល់ទេណាថ្នាំលេបក៏អញ្ចឹងដែរថ្នាំលេបស៊ីសងថ្នាំម៉ាអីសម្រាប់រោគអីខ្ញុំនិយាយទៀតបើថ្នាំអត្យោថ្នាំលើឈាមបើវាហួសថ្ងៃគុណភាពវាថោកវាខ្សោយទីតាមប្រទេសមួយមួយទៀតប្រទេសអូស្ត្រាលីវាទុកហួសមួយឆ្នាំអោឈោះភ្លាមថ្ងៃខែនៅល្អហើយបើប្រទេសខ្លះអត់ទេតែហួសហើយខ្សោយមកបើបានភាគរយបានបើយើងលើឈាមយើងលេបអាថ្នាំដែលហួសថ្ងៃទៅគុណភាពវាអត់បាន 100% ឈាមវាឡើងអ្នកណាទទួលខុសត្រូវយើងងាប់ស្លាប់ដោយសារតែកាំងដៃដូងឬក៏បាត់សៃគុកមកអានឹងគឺយើងត្រូវគិតកន្លែងនឹងខ្ញុំមិនអាចឆ្លើយបានទេខ្ញុំឆ្លើយតែប្រទេសទៅតាមប្រទេសមួយមួយបើគេថាហួសថ្ងៃបោះចោលយើងបោះចោលបើយើងប្រទេសយើងអត់មានច្បាប់អានឹងខ្ញុំមិនដឹងដែរណាប៉ុន្តែខ្ញុំបរិញ្ញថាមានតែយើងយល់ខ្លួនយើងថាយើងអនាម័យ 100% ហត់ដូចខ្ញុំថាបើបានខាងផ្នែកគេបន្តពុបបិទភ្លាមជូតស្អាតដាក់ទូទឹកកកអានឹងបានមកខែពីខែទៀតប៉ុន្តែយើងចេះទុកដាក់ឲ្យអត់ខ្ញុំមិនអាចទទួលគាត់ទៅខ្លួនឯងណាអានឹងទៅតាមចង្គោះទៅទៅមនុស្សម្នាក់ម្នាក់ខុសគ្នាមិនមែនខ្លួនខ្ញុំឯណាម្នាក់ម្នាក់ខុសគ្នាច្រើនខែទៀតកាន់តែបញ្ហាទៀតទៅទុកយូរណាថ្នាំអីក៏ដោយតែលើថ្ងៃគេមិនឲ្យប្រន់ទៅសុខនេះជាពិសេសមកឲ្យខ្លួនតាមបន្តភ្នែកខ្ញុំបើធ្វើតាមខ្ញុំ3ខែទៀតក៏មិនអីផងនិយាយត្រង់បាទពុបបន្តអត់ប៉ះវាឯងក្បាលវាកំប៉ះសោះអាក្រូបវាក៏អត់ឲ្យទៀតដាក់ឲ្យស្រួលលើទីឈឺស្អាតប៉ប៉ប៉ាយបាត់ភ្លឹបតទៅតកវិញអានឹងវាគ្មានមេរោគអត់មានលទ្ធភាពនឹងចូលក្នុងអាថ្នាំផ្នែកហ្នឹងយល់ទេបាទខ្ញុំតោះទៀតអញ្ចឹងវែងឆ្ងាយលើសំនួរច្រើនផងនេះបាទលោកវិទ្យាសាស្ត្រជឿនលឿនណាស់ឡើយក្នុងផ្នែកភាវាវារីសង្គមតាពុំលឹមមនុស្សយើងកើតវារីច្រើនពេកបងប្អូនតាំងក្មេងក៏កើតតាំងពីទូចទូចក៏កើតក្មេងមហារីឈាមមហារីអេច្រានីផមអេច្រានបងប្អូនណាយើងត្រូវគិតអីឡៃនឹងមួយអានេះតែព្រួយបារម្ភណាម្ល៉េះខ្ញុំចង់និយាយពីរឿងវិធីថ្មីយើងឃើញអនាគតយើងដូចថាល្អម្យ៉ាងព្រោះឆ្នាំឥឡូវគេរករបៀបព្យាបាលមហារីល្អខុសពីឡាគីម៉ូនោះមិនធ្វើឲ្យយើងធ្វើទុកឬសោះឬអី
អានេះមិនឯងគេទៅដាក់អាចិត្តធម្មជាចំអាមេរោគនឹងសម្លាប់ឬក៏គេយកប្រព័ន្ធការពារកងទ័ពយើងទៅសម្លាប់អកោសិកាមហានេះនឹងទៅសព្វថ្ងៃនេះគេប្រងធ្វើចឹងច្រើនតែខ្ញុំនិយាយទឹកមុនបានតិចទេបើខ្ញុំចង់យកផ្ោះបាយបាទទឹកក្រោយទៅចោះនៅយុគនេះវាជប់ជ្រៅហើយម៉ោង6ខ្ញុំនឹងពន្យល់អំពីរឿងធម្មហើយដល់យើងសង្គមខ្ញុំតាមបាន3 4 5ឆ្នាំដល់ខ្ញុំនិយាយតិចដល់ក្រុមអង្គការនោះបើយើងចង់ទិញ share គេទៅណាគឺថាឃើញថាគេចាប់ផ្ដើមសាកលិសັດកណ្ដាលហើយនៅសាកលិមនុស្សឆ្នាំក្រោយទៅអាមេរិកគេទៅសាកតែមន្ទីរពេទ្យ Monashal Foundation នេះណាគឺខ្ញុំបានវិឆ្លាំទៅក្នុងខាង stem cell research ហ្នឹងអានេះគឺតពលឬការពារកម្ដៅកើតរកគ្រប់ខែឬព្យាបាលនេះទូទៅហើយឆ្នាំនេះគេហៅ genomic research គឺ gene មកអាចារ្យរបស់យើងមកក៏ខ្ញុំចូលបងច្រើនណាហើយខ្ញុំឡើងទីនេះឲ្យគេចូលបងក៏នឹងដែរមកអនាគតនិមន្តនារីដែលតែងតែមហាវិការ ovarian ណាកន្លែងដែលបង្កើតពងនារីតែងតែមហាវិហ្នឹងណាប្រហែលជាព្យាបាលណានៅឆ្នាំក្រោយៗតអនាគតខាងមុខនេះ3 4 5ឆ្នាំសង្គមតានឹងភាពបាទពុំទី8 Monash យើងនេះអា Monash វិញក៏រោគដែរក៏ឃើញតែមានជាតិប្រូតេអ៊ីនណាមួយយ៉ាងវាធ្វើឲ្យមហារីកកើតមហារីក ovarian cancer ហ្នឹងមកកាលណាយើងដឹងថាអាណាធ្វើឲ្យយើងនឹងតែដឹងថាយើងងាយនឹងរោគពិធីព្យាបាលតែអង្គការក្រុមហ៊ុនមួយនោះជាអង្គការឯកជនទេនៅខេត្តវិទ្យាហ្នឹងហើយនៅនេះនៅឆាយនេះខ្ញុំតែមើលឃើញគេណាគេគឺថាយកអបផ្សេងផ្សេងបង្កើតកងទ័ពរបស់យើងគេបង្រៀនកងទ័ពយើងមកដូរអាហ្សែនហ្នឹងទៅឲ្យទៅចាក់ចូលក្នុងអាកន្លែងអាសត្វមហារីកហ្នឹងគឺសម្លាប់កោសិកាហ្នឹងប៉ុន្តែកោសិកាយើងអត់ប៉ះពាល់សត្វថាអាគីម៉ូថេរ៉ាពីវាមិនត្រឹមតែប៉ះពាល់អាកោសិកាណាដែលដុះលឿនជាងគេគឺមហារីកតែវាប៉ះពាល់ខ្លួនយើងកោសិកាខ្លះលឿននេះប្របេមាត់ដូចមាត់យើងដូចពវៀនទៅពេលអីវាដុះលឿនជាងធម្មតាណាជាពិសេសកន្លែងភ្នែកផ្លូវភេទបង្កើតមានជីវិតដល់នេះមកកាលយើងព្យាបាលគីមូវាប៉ះពាល់ដល់កោសិកាណាដែលដល់លឿនដែរមិនបាក់កោសិកាមកនេះសក់យើងមករុសក់ដូចស្អីកន្លែងសក់គឺជាកោសិកាគល់សក់វាដល់លឿនជាងធម្មតាមកវារុសក់មានសួរលោកគ្រូថាហេតុអ្វីបានជាសាច់ដុំកំភួនជើងសុខចិត្តមកសាច់ខ្លួនវាជឿនតាំងតែឈឺចុកចាប់រមូលក្រពើនៅពេលគេយប់តែមានសេចក្ដីតនាភិបត្រជាក់តើខ្ញុំមានកើតជំងឺអ្វីដែរសូមអរมันមានជំងឺអីបងប្អូនបូនសាច់ដុំយើងដែលរមូលក្រពើនេះទីមួយយើងអត់សូវហាត់ប្រាណតែអត់សូវហាត់ប្រាណសាច់ដុំនឹងវាក៏មានជាតិពុលនៅសាច់ដុំយើងច្រើនដែរតាមទស្សនវិទ្យាទស្សនវិទ្យាមួយទៀតគឺខ្វះជាតិម៉ាណេស្យូមម្ល៉េះសុខនេះវាជួយចិត្តឲ្យយើងលេងម៉ាណេស្យូមអត់ប៉ះពាល់ខ្ញុំញ៉ាំរាល់ថ្ងៃមកគ្រាន់អាម៉ាណេស្យូមនឹងជួយសាច់ដុំយើងឲ្យសាច់ដុំយើងកុំឲ្យរមូលក្រពើសុខនេះវាមាន2ចំណែកយើងខ្ញុំមកខ្ញុំបងប្អូនឯងនៅប្រទេសអូស្ត្រាលីក្តីនៅប្រទេសណាក្តីក៏ដោយបើអាចទិញបានមកនៅជុំលេខមកនៅជុំពេលនេះសិនណាណាបើអត់ជួយសុំតែទិញអាផ្សេងផ្សេងគេវាមានជាតិអីផ្សេងផ្សេងគេចូលណាប៉ុនភាគច្រើនមកនៅជុំជួយកុំឲ្យរមូលក្រពើមកនៅជុំញ៉ាំច្រើនក៏អត់សូវអីដែរម្ល៉េះភាគច្រើនខំមកនៅជុំទេរមូលក្រពើនឹងអត់មានអីទេបើអ្នកហាត់ប្រាណត្រឹមត្រូវរាល់ថ្ងៃទៀងទាត់ហើយលេខមកនៅជុំទៀតអត់បញ្ហារមូលក្រពើកម្រខ្ញុំពីដើមអាសាយូរយូរម្ដងកម្រដែរណាបន្តែខ្ញុំហាត់ប្រាណរាល់ថ្ងៃតែខ្ញុំបាញ់ខ្ញុំលេងរាល់ថ្ងៃម៉ាណេស្យូមរាល់ថ្ងៃមកអត់បញ្ហាទេបងណាគាត់ទិញតែម៉ាណេស្យូមទៅបានម៉ាណេស្យូមមានច្រើនយ៉ាងប៉ុន្តែម៉ាណេស្យូមចំពោះការខ្ញុំមើលសភៅម៉ាណេស្យូមតែមួយមុខទេណាអត់សូវប្រកែកដល់ម៉ាណេស្យូមច្រើនមុខដែលវាមានការពាកខ្មៅយើងមិនអាចធ្វើហ្នឹងវាមានម៉ាណេស្យូមសាល់ហ្វេតម៉ាណេស្យូមអាស្ប៉ាតេតម៉ាណេស្យូមរូកាណេតអីច្រើនណាហើយអាក្រុមហ៊ុនក្រោយប្រវិសោជិតគឺជួនឯងដាក់តែម៉ាណេស្យូមសាប់ប្រមិនមែនប៉ុន្តែមានជាតិម៉ាណេស្យូមច្រើនក្រុមម៉ាណេស្យូមតដែលតែមានជាតិសក់វាខុសគ្នា
ហាក់ដូចជាញ៉ាំអាច្រើនមុខក្នុងមួយក្របមានច្រើនមុខល្អជាជាងអាញ៉ាំតែម៉េកនេស្យូមមួយមុខបាទការស្រកកដូរមិនបាច់ចំណាយលុយទៅលេបថ្នាំអីធ្វើតាមធម្មជាតិខ្ញុំនិយាយមិញចឹងស្រកទៅបើធ្វើឥឡូវនិយាយថាគួងយើងដាក់តាកាយអត់ស្បែកមានអីមានតែនំបញ្ចុកបន្តិចទៅបន្លែច្រើនទៅហើយដាក់ប្រគៀនបន្តិចទៅអីទៅមកហើយស្រកកដូរយ៉ាងស្រួលណាអាឆាបន្លែតើតើហូទៅស្រកកដូរនឹងស្រួលនិយាយនិយាយថ្ងៃណាខ្ញុំចង់បរិយាបងប្អូនធ្វើម្ហូបញ៉ាំឆ្ងាញ់ហើយស្រកកដូរទៀតនិយាយប្រាប់ថងនៅភ្លាខ្ញុំភ្លាសាច់គោសាច់គោកំដៅច្រើនពេកសាច់គោណាដាក់ទៅត្រាំទឹកឲ្យគោឆ្មាឆ្អិននៅយើងមកលាយទៅបន្លែតើហើយកុំនិយាយខ្ញុំនិយាយទៀតទឹកត្រីកុំឲ្យប្រៃពេកកុំឲ្យផ្អែមពេកណាចប់ហើយញ៉ាំទៅឆ្អែតណាបាយមកគុំគេមកគុំមកគុំមកតែយើងដឹងកដូរយើងបណ្ដាលតែយើងខ្ញុំស្គមខ្ញុំចាំមកគុំអត់ព្រួយបងប្អូនធាត់ហើយដឹងកដូរហើយត្រូវបថយអានឹងជាសាំងឡានរបស់យើងជំរាបលោកគ្រូខ្ញុំនៅខ្មែរខ្ញុំសាយខ្ញុំលេបវីតាមីន D មួយថ្ងៃពីរគ្រាប់វាល្អដែរអស់រាល់ថ្ងៃខ្ញុំហូបទឹកដោះឆៅនិងទឹកដោះគោមម្សៅដោះឆៅទឹកដោះម្ដាយឲ្យនិយាយលេងនិយាយលេងកុំខឹងទឹកដោះគោមម្សៅលេងគ្នាក្របមានវាក្របវាល្អដល់រាល់ថ្ងៃហូបទឹកដោះគោឆ្អឹងទឹកដោះគោម្សៅលេខគ្នាថ្ងៃពីរដងហើយលេបកាល់ស្យូមមួយថ្ងៃពីរក្របតាមមានបញ្ហាអត់បញ្ហាអីបងអូនទឹកដោះគោឆ្អឹងខ្ញុំព្រួយបារម្ភបងប្អូនឯងដឹកគីឡូកុំញ៉ាំទឹកដោះគោដែលមានជាតិខ្លាញ់សៅឬក៏ទឹកដោះគោម្សៅវាមានស្រុកនេះវាមានច្រើនណាស់មានទឹកដោះគោនៅស្រុកនេះក៏មានទឹកដោះគោឆ្អឹងមានទៀតអាមួយកាស្គីមៀលអត់មានខ្លាញ់តែមានកាល់ស្យូមហ្នឹងហើយជាតិប្រូតេអ៊ីនម្សៅក៏ដូចគ្នាទៀតនៅស្រុកនេះសម្បូរម្សៅខ្ញុំបាយរីរ៉ាប់នេះណាទឹកដោះគោម្សៅស្រុកនេះមានតែស្ករតិចហើយមានតែអត់ស្ករភាគច្រើនតែម្សៅវាអត់សូវអត់សូវដាក់ជាតិស្ករទេព្រោះចាស់ចាស់ញ៉ាំទេមកហើយទឹកគោម្សៅស្រុកនេះអត់សូវមានជាតិស្ករទេហើយមាន low low sugar ទៀតមានតែអត់មានទៀតណាបងញ៉ាំអត់បញ្ហាវីតាមីន D ពូញ៉ាំពីរគ្រាប់ដូចបងឯងរាល់ថ្ងៃទេចាំមើលបូមពូត្រូវការមួយឆ្នាំកន្លះភិចបូមឈាមទៅជួបលោកតើនេះគាត់ថាអីណាឆែកម្ដងអញ្ចឹងខ្ញុំរវល់ពេកខានឆែកតាំងធម្មតាខែ2ឆែកមើលកាល់ស្យូមកាល់េស្ត្រុលស្អីទាំងអស់បងលើកទឹកទៅជួបលោកតើពីថ្ងៃមុននេះឥឡូវមិនតមានពេលថាស្អីព្រឹកផែតើតាមទៅបូមឈាមដើម្បីមើលតើកាល់េស្ត្រុលវីតាមីន D ប៉ុណ្ណាប៉ុណ្ណាណាបើវីតាមីនខ្ពស់ព្រោះខ្ញុំថ្ងៃបាយ2គ្រាប់ហ៎អត់អីបងអត់ថ្ងៃមួយក្រប់ទៅពីក្រប់អត់អីទេវីតាមីន D តែដោះគោអីក៏អត់អីដែរប៉ុន្តែដោះគោម្សៅខ្លួនឯងមានកាល់ស្យូមមានប្រូតេអ៊ីនមានទីតប៉ុន្តែបើញ៉ាំអាដោះគោដែលមានខ្លាញ់អានឹងបងឯងស៊ីសងខ្លួនបងឯងវាស្គមដូចពូអាខ្លាញ់នឹងវាត្រូវការអត់អីទៅវិញព្រោះយើងប្រើតែអូនឯងញ៉ាំទៅដោះគោឆៅតែមានខ្លាញ់ច្រើនតែអូនឯងធាត់អានឹងជារឿងអូនឯងណាត្រូវតែកុំញ៉ាំណា Hello លោកពូ How many vitamin K2 should we take per dayចែក K2 ប្រហែលជាមើលខ្ញុំភ្លេចបាត់ក្នុងវីតាមីនមួយមួយចែក K2 វាមានអា K2 ខ្លួនវាដូច30 microgram ជាមួយឆែកខ្ញុំភ្លេចខ្ញុំភ្លេចដែរមានអាគេហៅកាល់ស្យូមយ៉ាងវាដាក់ K2 ចូលមួយឈ្នីហ្មងសមោះខ្ញុំហ៊ុនណាស់ឡូវមួយទៀត K2 ខ្លួនវាមួយទៀតអា K2 មួយទៀតវាដាក់ចូលជាមួយអា CoQ10 ណាបាយគ្រីណូបាយគ្រីណូជួយបេះដូងជួយអីយើងកម្លាំងយើងតែវាដាក់ K2 ដែរK2 វាជួយឲ្យកម្លាំងបែបបេះដូងកម្លាំងយើងផងសាច់ដុំផងវាជួយឲ្យនេះផងជួយកាល់ស្យូមចូលខ្លួនយើងផងខ្ញុំពូចាំនេះ30ទេ30ចាំពូចេញមើល
ពូភ្លេចបានហើយដែរបានតែយូរយូរទៅភ្លេចដែរគូគូបានចាស់ K2 ដែលលីមឆែកមើលតើប្រមាណ K2 ប្អូនត្រូវការប្រហែលជាបើបរោះអបនារីត្រូវការប្រហែលជា4-10ទៅ8-10 microgram នារីហើយបើអាយុយើងទៅតាមអាយុទៀតលោកអើយបើនារីអាយុ4-10ទៅ8-10ទៅ75 microgram ប៉ុន្តែ30វាមានមកអូនលេបទៅវាតាមថ្ងៃមកក្រុមថ្ងៃប្រុសបើនារី9-10ឡើងទៅត្រូវការ90 microgram អញ្ចឹងបើនិយាយជាទូទៅទៅណាបងប្រហែលជាប្រហែលជាប្រមាណ microgram មកជាមួយពូនរនិកមើលក្នុងតាម30លក់បាន microgramពេលចាំវាដាក់ប្រហែលជាពូរ៉ុនដឹកសិនរ៉ុនដឹករ៉ុនដឹកចាញ់យ៉ាងជប៉ាជាវាដាក់ប្រហែលជា90ទៅ100 microgram ពូនអត់អីទេអាច្រើនខ្លះតិចខ្លាំអីទេពូនិយាយទៅពូចាំឲ្យពូញ៉ាំបាយខ្លួននោះវាមានអា K2 ដូច30 microgram ខ្ញុំចាំអាកាល់ស្យូមទៀតដូចមាន78កាំដល់100ជាងមកខ្ញុំពូមួយថ្ងៃតែបើនិយាយទៅយល់ល្អប្រហែលជា70ទៅ100 microgram អត់អីទេបងតាមខ្ញុំពូយល់ណា K2 ណាពូវាជួយច្រើនហើយ K2 ណា